រឿងត្រីដែលមិនដឹងពីរបៀបហែលទឹកនៅក្រោមសមុទ្រម៉ាស់ជ្រៅមានត្រីមួយឈ្មោះហ្វិនប៉ុន្តែវាមិនដឹងពីរបៀបហែលទឹកទេហ្វិនព្យាយាមហែលតែវាហែលដូចជាកង់ខូចវាហែលបុកថ្មហើយវាមានភាពសោកសៅជាខ្លាំងមិត្តវាឈ្មោះ Freddy ហែលលឿនដូចកំជ្រួច Freddy សាកល្បងបង្រៀនវាកោះជើងចឹងត្រង់នេះហ្វិនព្យាយាមហែលទៅវាហែលដោយម៉ូតូអស់សាំងគ្រូក្តាមមកដល់គាត់មើលហ្វិនហើយគ្រាន់តែញញឹមតិចៗគ្រូក្តាមមកបង្រៀនវាទាស់ដោយខ្លួនគ្រប់ស្រសៃហ្វិនចាប់អារម្មណ៍នឹងវិធីថ្មីប៉ុន្តែវាជ្រែកសាយជាច្រើនហ្វិនធ្លាក់ចូលខ្សាច់ត្រយឹងមួយឈ្មោះទីណាមកដល់យឺតស្ងប់ស្ងាត់ទីណាប្រាប់វាបន្តរៀនទៅកុំបោះបង់ហ្វិនសាក់លបងហែលយឺតដូចត្រយឹងមើលទៅស្ងប់ស្ងាត់ជាងមុនចំអកឆ្កែសមុទ្រមកញញឹមដាក់ធំមិនចោទទេតែសបាយហ្វិនភ័យហើយចាប់ផ្ដើមហែលលឿនព្រិចអ៊ីវ៉ៃចេះហែលហើយឆ្កែសមុទ្រសប្បាយចិត្តហោះហើយហ្វិនអស់ពីការភ័យខ្លាចហើយហែលបានត្រង់វាប្រកួតជាមួយ Freddy ពួកគេចេញមុខសើចគគកទីណាត្រៀមក្បាលយឺតប៉ុន្តែចិត្តល្អណាស់គ្រូក្តាមមើលហ្វិនហែលបានហើយមើលទៅសប្បាយណាស់ហ្វិនហែលកាត់គ្រោះសមុទ្រដូចជាអ្នកជំនាញជាក់ស្ដែងវាលោតឡើងលើទឹកស្រាលដូច Dolphin ក្មេង Freddy សាយហើយរត់មុខហ្វិនតន់មកតាមក្រោយឆ្កែសមុទ្រដេកគ្នាផ្ទុយទឹកខ្លួនឯងសើចជាច្រើនត្រយឹងហែលកណ្ដុងពពុះមានអារម្មណ៍ស្ងប់ស្ងាត់គ្រូក្តាមបើកថ្នាក់ទឹកហ្វិនអង្គុយមុខដោយសើខិតខំចាស់ជងឹកហ្វិនជួយត្រីកូនរៀងហែលមិត្តទាំងអស់គ្នារួមជុំយ៉ាងសប្បាយហ្វិនឆ្លងកាត់ការភ័យខ្លាចហើយហ្វិនធ្វើដំណើរទៅមុខជាមួយកម្លាំងថ្មីគ្រាន់តែជឿលើខ្លួនឯងសូម្បីតែលោកអ្នកជាត្រីដែលមិនដឹងហែល